OK អញ្ចឹងយើងតមេរៀនយើងពីការលុបមុនទៀតពីវីដេអូមុនដែលយើងបាននិយាយអំពីខ្លះខ្លះមួយចំនួនតកតមួយមេរៀន MikroTik របស់យើងយើងបានបញ្យល់លម្អិតអំពីការ access ចូលទៅកាន់ router MikroTik។ អញ្ចឹងការភ្ជាប់បាទការភ្ជាប់ក៏យើងបាននេះក៏យើងបាននិយាយដែរដែលយើងប្រើប្រាស់ជាមួយនឹងកម្មវិធី Winbox ជាមួយនឹង PuTTY តាមរយៈ IP address។ អញ្ចឹងជំហានបន្ទាប់យើងនឹងបង្ហាញគ្នាយើងអំពីរបៀបនៃការ access ចូលតាមរយៈកម្មវិធី Winbox ណាដើម្បីធ្វើការ access ចូលបានបើសិនជាយើងនិយាយនៅលើ production ឬក៏ device ពិតប្រាកដ device មួយនេះអញ្ចឹងតម្រូវឲ្យអ្នកទាំងអស់គ្នាមានជាមួយនឹងខ្សែ network មួយដែលយើងបានបង្ហាញពីមេរៀនមុនធ្វើការភ្ជាប់ទៅកាន់ port ណាក៏ដោយពី port ទី2រហូតដល់ port ចុងក្រោយមកអញ្ចឹង by default ជំរើសទី1អា port ទី1នេះយើងសម្រាប់ធ្វើការភ្ជាប់ទៅកាន់អ៊ីនធឺណិត port ទី1យើងត្រូវការភ្ជាប់ទៅកាន់អ៊ីនធឺណិតឬក៏យើងមាន router ហើយតែយើងចង់ភ្ជាប់អ៊ីនធឺណិតចេញពី router របស់យើងចូលមកកាន់ router MikroTik។ អញ្ចឹងខ្ញុំជំរើសគឺគួរតែដោតធ្វើការភ្ជាប់មកកាន់ port ទី1របស់យើងគួរតែអញ្ចឹងចំណែកឯ port ផ្សេងផ្សេងទៀតយើងធ្វើការ control ទៅលើប្រព័ន្ធ network របស់យើងអញ្ចឹងអាចំពោះដល់ពេលដែលយើងធ្វើការ connect ទៅកាន់ភ្ជាប់ពី PC កុំព្យូទ័ររបស់យើងទៅកាន់ MikroTik តាម port មួយណាក៏បានដែរតែយើងត្រូវដឹងដែរនៅពេលដែលយើងភ្ជាប់យើងងាយស្រួលក្នុងការកំណត់ឬក៏ control ពី address អីហ្នឹងងាយស្រួលក្នុងការ control វា។ OK អញ្ចឹងដើម្បីធ្វើការ access ចូលឬក៏ត្រូវ access ចូលតិចរបស់យើងយើងត្រូវការមានដោយសារតែយើងអត់មាន production ពិតប្រាកដដើម្បីធ្វើការ configure ទេយើងមានកម្មវិធី visual មួយដើម្បីឲ្យយើងធ្វើការទៅ installation តាក់ទងជាមួយនឹងproduct របស់យើងគឺ device MikroTik នេះដើម្បីយកមករៀនធ្វើការ configure បាន។ OK អញ្ចឹងយើងចូលទៅការ install កម្មវិធីទាំងអស់គ្នា។អញ្ចឹងខ្ញុំបើកកម្មវិធី VMware របស់យើងមកគឺ Virtual Machine។ អញ្ចឹងយើងមានតាក់ទងមួយកម្មវិធី VMware នេះយើងមានកម្មWindows ណាក៏ដោយ Windows 10 Windows 11មកណាដើម្បីងាយស្រួលក្នុងការ configure តិចតែចំពោះ Windows នេះខ្ញុំគ្រាន់តែធ្វើការ demo គ្នាយើងបង្ហាញអំពីរបៀបនៃការ install ទេតែនៅពេលដែលយើង install លើម៉ាស៊ីនពិតបើតែដោយសារម៉ាស៊ីនពិតរបស់ខ្ញុំខ្ញុំមានកម្មវិធី GNS3 នេះហើយអញ្ចឹងខ្ញុំធ្វើការបង្ហាញអ្នកទាំងអស់គ្នាទៅ install នៅលើ VMware ចោះតែចំពោះត្រូវដែល Windows របស់យើងយើងមាន Windows 10 Windows 11មកដើម្បីរៀនធ្វើការ install តាក់ទងមួយកម្មវិធី GNS3 នេះដោយសារកម្មវិធី GNS3 វា performance វាខ្លាំងដែរអញ្ចឹងវាស៊ី process នៅលើម៉ាស៊ីនយើងរៀងធ្ងន់ម៉ាស៊ីនដែរអញ្ចឹងតម្រូវឲ្យម៉ាស៊ីនរបស់យើងមាន hardware រៀងខ្ពស់ទៅត្រឹម RAM 8 GB អីឡើងមកណាដើម្បីទៅ process វានៅពេលដែលវា running ជាមួយនឹងកម្មវិធី GNS3 វាត្រូវតម្រូវឲ្យមាន server វាមួយដែរ running នៅក្នុង VMware។ តែអាហ្នឹងចំពោះបើសិនជាយើងប្រើប្រាស់ជាមួយនឹង Windows ម៉ាស៊ីនពិតរបស់យើងនេះយើងប្រើប្រាស់ Windows តែបើសិនជាយើងប្រើប្រាស់ជាមួយនឹងអាម៉ាស៊ីនពិតរបស់យើងយើងធ្វើការ installation OS Ubuntu desktop យើងមិនចាំបាច់ទៅ install GNS3 VM នេះទេ។ GNS3 VM នេះគឺជា server របស់អាកម្មវិធី GNS3 នេះតន់ប៉ុណ្្នឹងទេចឹងបើសិនជាយើង install ដូចដែលខ្ញុំនិយាយបានបង្ហាញមិញហ្នឹងបើសិនជាយើងប្រើប្រាស់ជាមួយនឹង Ubuntu desktop យើងមិនចាំបាច់ទៅ installation តាក់ទងជាមួយនឹង GNS3 ទេគឺ GNS3 VM ទេគឺវា running ជាមួយនឹង Linux Auto តែម្ដងពីព្រោះដោយសារកម្មវិធីហ្នឹងវាបាន develop ឡើងដោយក្រុមហ៊ុន Ubuntu Linux។ OK អញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងនឹងបង្ហាញគ្នាយើងអំពីរបៀបនៃការ install មកអញ្ចឹងយើងត្រូវមានពីរ file នេះណាដើម្បី ទៅបាននៅ get file ហ្នឹងខ្ញុំបង្ហាញគ្នាយើងដែរសិន OK តអញ្ចឹងយើងតពីការ install តទៀតសារមកខ្ញុំជាប់ level តិចអញ្ចឹងរបៀបនៃការ install វាអត់មានអីពិបាកទេដូចតែជាដូចជាមួយនឹង application គេផ្សេងផ្សេងទេយើងគ្រាន់តែធ្វើការ double click ទៅលើ file ធ្វើការ install ចុះមិញខ្ញុំដូចថាបង្ហាញគ្នាយើងឬក៏អ្នកទាំងអស់គ្នាទៅអឺស្វែងរក file ហ្នឹងសិនដើម្បីទៅ download វាខ្ញុំភ្លេចចុះអញ្ចឹងយើងគ្រាន់តែអឺចូលមក Google Chrome របស់យើងមកឬក៏ web browser អីផ្សេងដូចជា Microsoft Edge អីតាមអ្វីដែលអ្នកទាំងអស់គ្នាមានអញ្ចឹងយើងគ្រាន់តែធ្វើការ search ជាមួយនឹង GNS3 របស់យើងមកតបមកយើងចូលទៅ website GNS3 ខាងលើហ្នឹងចឹងអឺយើងធ្វើការ select ទៅលើកន្លែងនៅពេលយើងចូលហើយយើងធ្វើការ select ទៅលើកន្លែងចុចទៅលើ free download នេះមកវាមានពិបាកទេដូចជាកម្មវិធីអីផ្សេងផ្សេងព្រោះនេះវាជា open source ដែរតែគ្រាន់ថាបើសិនជាយើងមិនទាន់អឺមានជាមួយនឹងអឺ account GNS3 ទេយើងត្រូវការទៅអឺ create account មួយនៅលើ website GNS3 ហ្នឹងតែដោយសារតែខ្ញុំមានជាមួយនឹង account ហើយយើងធ្វើការ download យកតែម្ដង account វាគ្រាន់តែយើងធ្វើការ log in មួយ Gmail របស់យើងមកហើយយើងអាចធ្វើការ log in បន្តជាមួយនឹង GNS3 នេះយើងអាចធ្វើការ download បានហើយអញ្ចឹងខ្ញុំធ្វើការ select ទៅលើ OS ណាដែលយើងប្រើប្រាស់យើងប្រើប្រាស់ Linux យើងយក Linux មកយើងប្រើប្រាស់ Windows យើងធ្វើការ select ទៅលើ Windows មកអញ្ចឹងដោយសារខ្ញុំប្រើប្រាស់ជាមួយនឹង Windows យើងធ្វើការ select ទៅលើ Windows របស់ខ្ញុំមកអញ្ចឹងវាមានពិបាកទេគ្រាន់តែយើងធ្វើការ download ហើយបើកមក install តែម្ដងទេហ្នឹងហើយចឹងយើងចុច download មកគឺវា ready បានធ្វើការ ចឹងខ្ញុំចូលទៅ VMware យើងតទៀតអាមិញខ្ញុំគ្រាន់តែបង្ហាញគ្នាយើងអំពីនៃការ download តែតាក់ទងជាមួយនឹងអូនៅ file server មួយទៀតគឺយើងចូលមកកន្លែងអឺនេះមកដើម្បីធ្វើការ download តាក់ទងមួយ server GNS3 ហ្នឹងនៅកណាចេះ website គេ update OK អញ្ចឹងនៅពេលដែលយើងធ្វើការអឺ install GNS3 application ហើយយើងធ្វើការ install នៅ server របស់យើងមួយទៀតគឺនេះយើងនឹងធ្វើការ select ទៅលើ download VM for GNS3 នេះមកអញ្ចឹងនៅពេលដែលយើង select ហើយយើងប្រើប្រាស់ជាមួយនឹងអឺកម្មវិធីគេ Virtual Machine របស់យើងយើងដោតតាមតម្រូវការរបស់ Virtual Machine របស់យើងមកយើងប្រើប្រាស់ជាមួយនឹង VMware យើងធ្វើការ select ទៅលើ VMware ឬក៏យើងប្រើប្រាស់ជាមួយនឹង Hyper-V យើង download តាម Hyper-V មកចឹងនៅពេលដែលយើង download ហើយយើងនឹងទទួលបានពីរ file នេះដែលខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នាមិញមិញហ្នឹងចឹងដំបូងគេមកយើងធ្វើការ down install នៅ GNS3 នេះមកយើងធ្វើការ next បន្តទៀត agree next next ទេអានេះអត់មានពិបាកនៅក្នុងការ install ទេចឹងអាហ្នឹងយើងមិនចាំបាច់ត្រូវការ select ទៅលើ GNS3 web client ឬ VM ទេពីព្រោះ VM យើងត្រូវការ import ចូលមក server របស់យើងតែនៅក្នុង VMware យើងតែម្ដងចឹងធ្វើការចុច next បន្តទៀត OK អុយជាលក់ម្លាយ ចឹងវាកំពុងតែការ install ហើយខ្ញុំយើងត្រូវការរងចាំវា complete ទៅដើម្បីធ្វើការ install វា ចឹងខ្ញុំធ្វើការចុចទៅលើ agree មកដើម្បី install នៅ option វាបន្ថែមទៀតចឹងខ្ញុំធ្វើការចុច install អា encap ហ្នឹងយើងត្រូវការ install ដែរណាចឹងនៅពេលវាចេញនេះយើងធ្វើការ next បន្តទៀត OK អញ្ចឹងយើង finish វាមកអញ្ចឹងវាត្រូវការ install នៅលើ GNS3 បន្តទៀត OK OK អញ្ចឹងនៅពេលដែលវាចេញអឺ entry នេះយើងធ្វើការ accept បន្តទៀតមកយើងគ្រីសវា accept trick ng អូហើយបើសិនជាយើងអត់មាន email ទេយើងមិនបាច់ធ្វើការបញ្ចូល email ក៏បានដែរកន្លែងហ្នឹងធ្វើការ skip វាចោលក៏បានដែរហ្នឹងអត់អីទេឈប់ឈប់ឈប់អាហ្នឹងដូចជា next បន្តទៀតហើយអា SolarWinds នេះយើងធ្វើការ yes មកហើយ finish កម្មវិធីនេះដូចជាយើងមិនចាំបាច់វាមានភាពស្មុគស្មាញទៅការ install ទេក៏ next finish next finish ទេហើយយើងធ្វើការបើកវាប្រើតែម្ដងមក OK ចឹងចំពោះអឺ install យើងខ្ញុំភ្លេចមួយទៀតយើងត្រូវការបើកវាប្រើទេដោយសារវាត្រូវការ running ជាមួយនឹង server តែបើយើងបើកមកគឺអត់ដើរទេអញ្ចឹងយើងត្រូវការទៅ set up ហើយទេយើងទៅបើកហ្នឹងហើយចំពោះ server វិញឧទាហរណ៍ថាបើសិនជាយើងធ្វើការ install នៅលើម៉ាស៊ីនពិតរបស់យើងនៅលើម៉ាស៊ីនពិតខាងក្រៅនេះ hardware ពិតយើងអញ្ចឹងយើងត្រូវការ import នៅ GNS3 server របស់យើងដូចដែលខ្ញុំបានបង្ហាញគ្នាយើងមិញហ្នឹងអញ្ចឹងយើងគ្រាន់តែbrowse ទៅកាន់ server របស់យើងមកយើងចុច file open មកហើយខ្ញុំទៅស្វែងរកជាមួយនឹង document របស់ខ្ញុំសិននៅកន្លែងណាចេះនៅក្នុងអត់ទេ VMware MikroTik មាន software ចឹងនៅពេលដែលយើងបានធ្វើការនេះហើយយើងត្រូវការទៅ open ជាមួយនឹងអឺ GNS3 server យើងមក file អត់ឃើញតិច source OK អញ្ចឹងយើងនេះនៅពេលដែល file ដែលយើង download ហើយយើងត្រូវការ extract វានៅពេលយើង download គឺវាចេញ file zip អញ្ចឹងយើងត្រូវការ extract វាសិនដើម្បីវាទៅជា folder អញ្ចឹងនៅពេលដែលយើង extract ហើយយើងធ្វើការ open មកនេះ open អា GNS3 របស់យើងអញ្ចឹងយើងគ្រាន់តែ open វាមកហើយយើងធ្វើការកំណត់ឈ្មោះវាទៅគឺវាចេញ running នៅ server របស់យើងហើយអាហ្នឹងអត់មានអីបាក់នៅក្នុងការ install ដោយសារខ្ញុំកំពុងតែ running អញ្ចឹងវាខ្លាច error អញ្ចឹងយើងគ្រាន់តែ import វាចូលមកតែខ្ញុំបង្ហាញអ្នកទាំងអស់គ្នាហ្មងទៅកុំឲ្យខ្លាចឡមានបញ្ហាចឹងខ្ញុំ stop GNS3 របស់ខ្ញុំសិន OK អញ្ចឹងអឺដើម្បីធ្វើការ import វាយើងចូលកន្លែង file ដូចខ្ញុំបានបង្ហាញមិញហ្នឹងចូលកន្លែង file ហើយយើង open វាមកយើងទៅរកជាមួយនឹង file របស់យើងមិញហ្នឹងគឺនៅក្នុងនេះខ្ញុំបានទុកនៅ data របស់ខ្ញុំនេះយើងគ្រាន់ធ្វើការ double click មកហើយយើងដាក់ server VM មក។ Server GNS3 ក៏បានហើយយើងដាក់ចំណាំខ្លួនយើងមក GNS3 ចឹងវាទៅ create នៅ directory របស់អា server នឹងមួយនៅក្នុង drive C តែបើយើងចង់ទុកនៅទីតាំងណាផ្សេងក៏បានដែរយើងធ្វើការ import មកចឹងវា import ចេញពី file ដែលយើងបាន download មិញឯង OK អញ្ចឹងឃើញវានឹងទៅជាវានឹង running auto ណា GNS3 server របស់យើងនេះចឹងនៅពេលដែលវា running យើងត្រូវការទៅ set up GNS3 របស់យើងនៅក្នុងកម្មវិធី GNS3 ចឹងខ្ញុំបិទវាហ្មងទៅខ្ញុំអត់ត្រូវការនេះទេចឹងវានឹងទៅ create virtual machine server នឹង auto ហើយដើម្បីធ្វើការ set up វាយើងបើកកម្មវិធី GNS3 មកដូចថ្មីកម្មវិធី GNS3 ហ្នឹងហើយដោយសារតែខ្ញុំមាន server ហ្នឹងស្រាប់នៅលើ VMware អញ្ចឹងវានឹង auto complete running server ហ្នឹង auto ហើយអញ្ចឹងវា connect ទៅកាន់ server របស់យើងតែនៅពេលដែលយើងអត់ទាន់បាន connect ទេចាំខ្ញុំបង្ហាញបន្តទៀតជប់ឲ្យវា running server របស់ខ្ញុំសិនអាចារ្យរបស់ខ្ញុំ OK អញ្ចឹងយើងឃើញថា server GNS3 របស់ខ្ញុំធ្វើការ running អញ្ចឹងដើម្បីធ្វើការ set up វានៅពេលដែលវាអត់ទាន់ running យើងត្រូវការទៅ set up វាសិនដើម្បីឲ្យ complete វា running នៅលើ server GNS3 មួយហ្នឹងអញ្ចឹងដើម្បីធ្វើការ set up វាយើងចូលមកយើងបើក GNS3 ហើយយើងធ្វើការចូលមកកន្លែង help នេះហើយយើងយកពាក្យ set up wizard នេះ OK អញ្ចឹងយើង running ជាមួយនឹង applicants ជាមួយនឹង Visual Machine របស់យើងយើងធ្វើការចុច next ហើយ next បន្តទៀតអញ្ចឹងយើងធ្វើការ connect មកហើយចំពោះនៅពេលដែលយើងអត់ទាន់មានទេយើងត្រូវការ select ទៅលើអា GNS3 របស់យើងអញ្ចឹងយើងត្រូវការ browse ទៅរក GNS3 របស់យើងណាវាមានបាក់ឯងគ្រាន់តែ select ទៅលើ VMware មកយើងវានឹង running auto ហើយ OK អញ្ចឹងយើងបានធ្វើការ install នៅកម្មវិធីរបស់យើងដើម្បីធ្វើការរៀន configure នៅលើនៅ device របស់យើងហើយអញ្ចឹងចាំជំហានបន្ទាប់ខ្ញុំនឹងទៅធ្វើការបង្ហាញគ្នាយើងអំពីរបៀបនៃការ import តាក់ទងជាមួយនឹង device នេះចូលមកកម្មវិធី GNS3 របស់យើង OK bye bye ចាំជួបគ្នានៅវីដេអូក្រោយ។